皆さんこんにちは。今日もよろしくお願いします。そんそはこまかんビデオที17ใน5ใน Median JLPT របស់យើង ថ្ងៃនេះខ្ញុំសូមលើកឡើងពី5ពាក្យនៅក្នុង JLPT របស់យើង ហើយវីដេអូមួយនេះអាចនឹងរៀងវែងបន្តិចដោយសារតែពាក្យនីមួយៗគឺមានការប្រើប្រាស់ជាមួយនឹងកិរិយាសព្ទច្រើន អញ្ចឹងក្នុងវីដេអូមួយនេះខ្ញុំបានធ្វើការបកស្រាយនិងលើកឡើងជាច្រើនសម្រាប់ជួយអ្នកទាំងអស់គ្នា អញ្ចឹងវីដេអូនេះរៀងវែងជាងរាល់ដងបន្តិច ពាក្យទី1គឺ Akajiពាក្យទី2គឺ Kanjo ពាក្យទី3គឺ Benso ពាក្យទី4គឺ Seku និងពាក្យទី5ចុងក្រោយគេគឺ Keki តោះឥឡូវមើលទាំងអស់គ្នាពាក្យទី1គឺ Akaji Akaji យើងតែងតែបកប្រែថាខាតក៏ប៉ុន្តែវាសំដៅទៅលើលទ្ធផលនៃការគិតគូររវាងប្រាក់ចំណូលនិងប្រាក់ចំណាយរបស់យើងវាចេញទៅលើបញ្ជីរបស់យើងវាចេញទៅជាអវិជ្ជមាននេះវាសម្រាប់ទៅលើអវិជ្ជមានទៅលើបញ្ជីរបស់យើងបញ្ជីរបស់យើងវាទៅជាអវិជ្ជមានជាងយើងតែងតែបោះអាខាតណាភាគច្រើនអាខាតជាសម្រាប់ទៅលើវាចេញអវិជ្ជមានណាវាចេញអវិជ្ជមានវាអត់ចំណេញនៅលើបញ្ជីរបស់យើងនៅពេលដែលវាអត់ចំណេញនៅក្នុងបញ្ជីរបស់យើងគេហៅថាអាខាជីហើយពាក្យជាពាក្យមិនទេពាក្យបច្ចេកទេសគេហៅថាអនន្តភាពនេះអនន្តភាពពីមួយនេះមកហើយជាអ្នកតានេះក៏មិនធ្លាប់ដូចដែរខ្ញុំទៅតែថ្ងៃនេះទេដែលឆែកពាក្យនេះទៅខ្ញុំឃើញនៅពាក្យមួយហ្នឹងដែលជាភាសាខ្មែរគេប្រើប្រាស់ដែលសំដៅទៅលើលទ្ធផលរវាងប្រាក់ចំណូលនិងចំណាយចេញជាអវិជ្ជមានចេញជាលេខអវិជ្ជមានណាហើយអញ្ចឹងយើងអាចស្គាល់ពីភាសាខ្មែរយើងជាមួយនឹងភាសាជប៉ុនទៅជាមួយនឹងគ្នាឧទាហរណ៍今月は支出が多くて家計は赤字になったដោយសារតែខែនេះការចំណាយច្រើនដូច្នេះបញ្ជីហេរ៉ាញ់វត្ថុក្នុងគ្រួសាររបស់យើងវាចេញជាអវិជ្ជមាននេះវាទៅជាអសង្កហមកចេញជាអវិជ្ជមាន今月はお客さんが少なくてお店は赤字になりそうដោយសារតែខែនេះភ្ញៀវមានចំនួនតិចដូច្នេះហើយហាងយើងគឺទំនងអាចនឹងខាតនេះអាចនឹងទំនងលើបញ្ជីរបស់យើងចេញទៅជាអវិជ្ជមានហើយឧទាហរណ៍បន្ទាប់ Coronavirus の影響で我が社の損益が赤字となったដែលសារតែឥទ្ធិពលនៃមេរោគកូវីដ-ផលចំណេញខាតរបស់ក្រុមហ៊ុនយើងគឺបានចេញជាអវិជ្ជមានណាសុងអេគីសុងអេគីមកពាក្យសុងហើយជាមួយនឹងរីអេគីនេះផលខាតរបស់យើងផលចំណេញនឹងខាតវាចេញមកទៅជាអវិជ្ជមានទៅជាខាតវិញហើយអខាជីកាដេរនេះអញ្ចឹងអខាជីឲ្យយើងប្រាប់ប្រាជាមួយនឹងដេរបានដែលយើងមកប្រហែលចេញជាតួលេខអវិជ្ជមានឬក៏ចេញជាខាតណាឧទាហរណ៍感染拡大の影響により、最悪の想定として今後4年間で約400億円の赤字が出る恐れを明らかにしました。国際人間とか文字や言葉は、のみはにペイチェンチェトゥーレイアヴェチメン、みはチェンチェトゥーレイカープラハイチューチュンノンボンボンリン ネタオニアイムムム400億円のクミンチュンノンソンプニア、ソンテンオハクマル、ポンボンダプダプ。សូន10ឯណោះដែលយើងហៅជាខ្មែរហៅ40000លានយេនមែនណាក្នុងរយៈពេល4ឆ្នាំខាងមុខតទៅទៀតដែលវាជាការប៉ាន់ស្មានដល់អាក្រក់បំផុតដោយសារឥទ្ធិពលនៃការរីករាលដាលឆ្លងមេរោគនេះអញ្ចឹងហើយប្រសិនបើកូវីដអត់ទាន់ចប់ទេយើងនឹងអាចមានហានិភ័យលេចចេញនៅការខាតជាច្រើនផងដែរណាហើយយើងមកមើលពាក្យមួយទៀតគឺ Zaise Akaji ហើយ Zaise Akaji ឯ Zaise គឺសំដៅទៅលើហេរ៉ាញ់វត្ថុនេះផ្នែកហេរ៉ាញ់វត្ថុលុយ Akaji មានយើងដឹងហើយមិញចេញអវិជ្ជមានមានហើយយើងខាតអញ្ចឹង Zaise Akaji ឯពាក្យបច្ចេកទេសគេថាអនន្តភាពថវិកាគឺសំដៅទៅលើផលចំណេញឯផលរវាងចំណេញនិងចំណូលនឹងវាចេញជាអវិជ្ជមានណាអវិជ្ជមានឯជាទូទៅពាក្យមួយនេះគឺប្រើប្រាស់នៅក្នុងវិស័យសេដ្ឋកិច្ចអញ្ចឹងអ្នកតោះនេះអាចចង់ចាំហើយឯគេហៅ Zaise Akaji មានហើយរ៉ាញ់វត្ថុរបស់យើងគឺវាទៅជាអវិជ្ជមានឧទាហរណ៍ Cambodia Kokuritsu Ginko ដែលហៅថា中央銀行はこのほど2021年の財政赤字が国内総生産GDP の 5.3% に相当する金額だったと明らかにしました。テニキーチネカンプチェバンバンチェアニャンチバータヌバンチェアヌアヌヌピプタビカミアピプカンラバーក្នុងបញ្ជីរបស់ជាតិយើងក្នុងឆ្នាំ2021នេះគឺមានចំនួនប្រហាក់ប្រហែលស្មើនឹង 5.3% នៃផលផលក្នុងស្រុកសរុបដែលយើងហៅខាត់ផលសសយើងហៅជាអង់គ្លេសគឺ GDP នេះអញ្ចឹងហើយនេះក៏យើងមានការតួលេខចេញវិជ្ជមានទៅលើហេរ៉ាញ់វត្ថុរបស់ប្រទេសយើងផងដែរណាហើយអញ្ចឹងយើងស្គាល់ពាក្យហ្នឹងហើយសៃសេអាខាជីនេះគឺសំដៅទៅលើភាពចេញវិជ្ជមានភាពខាតនៅលើបញ្ជីហេរ៉ាញ់វត្ថុរបស់យើងហើយពាក្យបន្តមកទៀតគឺជាពាក្យដែលផ្ទុយជាមួយនឹងអាខាជីគឺគូរ៉ូជី
គ្រូជាយើងអាចបកប្រែថាចំណេញឬក៏ពាក្យបច្ចេកទេសគេហៅថាអតិរកៈអតិរកៈអេអេដែរដែរដែរសំដៅប្រើសំដៅទៅលើភាពដែលមានលឹះនៃចំនួននេះវាលឹះវិញអមាញ់មិញគឺមានថាវាក្រោម0វាអវជ្ជមានរីឯគ្រូជាមានថាវាលឹះលឹះចំនួនទៅវិញណាវាច្រើនទៅវិញណាយើងហៅថាចំណេញបាទឧទាហរណ៍長い間ずっと黒字経営を続けてきた飲食店の女に経営のコツをインタビューしました。はい。ពីមុននេះមានតែមិនទៅខ្ញុំបានធ្វើការសម្ភាសន៍នៅក្បួនសម្ងាត់នៃការគ្រប់គ្រងហាងទៅកាន់ម្ចាស់ភោជនីយដ្ឋានដែលគាត់បានបន្តគ្រប់គ្រងហាងរបស់គាត់ឲ្យមានផលចំណេញរហូតអស់រយៈពេលជាច្រើនមកហើយណាជាយូរមកហើយអេពីមុននេះនេះបោះហាក្បួនសម្ងាត់នេះនៃខុតស៊ឺខុតស៊ឺយើងបោះប្រហាល្បិចឬក៏អបាយកោឬក៏ស្នៀតសម្ងាត់គេហៅថាខុតស៊ឺណាខុតស៊ឺអញ្ចឹងយើងធ្វើទៅការសម្ភាសន៍ទៅកាន់គាត់ដែលសារតែគាត់បន្តគាត់ធ្វើកិច្ចការគ្រប់គ្រងលើហាងរបស់គាត់ហ្នឹងគឺចំណេញរហូតតាំងពីមុនមកមកហើយណាតាំងពីយូរលងមកមកហើយអញ្ចឹងយើងចង់ដឹងថាតើគាត់មានស្នៀតពិសេសគេគាត់មានក្បួនសម្ងាត់អីគេនេះយើងទៅទៅសម្ភាសគាត់ណាអញ្ចឹងក្នុងពាក្យទី1អ្នកតោះនេះចេះពាក្យអាខាជីនិងពាក្យគូរ៉ូជីដែលសំដៅទៅលើផលចំណេញនិងផលខាតនៅលើបញ្ជីរបស់យើងនៅពេលយើងទូទាត់លើបញ្ជីទៅឃើញក្រហមឬក៏ឃើញខ្មៅណាឃើញក្រហមឬឃើញខ្មៅហើយពាក្យទី2គឺខាន់ជូហើយ kanjo នេះឯសំណាប់ពាក្យមួយនេះគឺមានអត្ថន័យច្រើនអញ្ចឹងហើយយើងមើលអត្ថន័យមួយហើយយើងមើលឧទាហរណ៍នៃអត្ថន័យមួយហ្នឹងទាំងអស់គ្នាអត្ថន័យទី1របស់ kanjo គឺរាប់នេះ kazoemasu រាប់ឧទាហរណ៍ okane o kanjo suru មានថារាប់លុយនេះ ninzu o kanjo suru រាប់ចំនួនមនុស្សហើយ nando kanjo shitemo zaiko su ga awanaiទោះបីជាខ្ញុំរាប់ប្រមាណដងក៏ដោយក៏ចំនួននៃបានក្នុងស្តុកមិនត្រូវគ្នាសោះញ៉ោត្រូវគ្នាសោះនេះអញ្ចឹងអត្ថន័យទី1របស់ kanjo គឺយើងបកប្រែថា kazoi រាប់នេះរាប់ហើយអត្ថន័យទី2យើងបកប្រែថាចំនួនវិញចំនួនឧទាហរណ៍ kongetsu no shisutsu o check shiteru no da ga nando yatte mo kanjo ga awanai នេះ kanjo awanai គាត់ថាមិនទៅខ្ញុំកំពុងតែត្រួតពិនិត្យមើលការចំណាយក្នុងខែនេះប៉ុន្តែទោះបីជាខ្ញុំធ្វើប្រមាណដងក៏ដោយមានថាខ្ញុំធ្វើការឆែកប្រមាណដងក៏ដោយក៏ចំនួនវាត្រូវគ្នាមានថាតួលេខវាត្រូវគ្នានៅវាតួវាត្រូវគ្នាអញ្ចឹងខាន់យកអត្ថន័យទី2សម្រាប់ទៅលើតួលេខឬក៏ចំនួននឹងឯងណាចំនួនអ៊ីដេសកាប់ហើយអត្ថន័យទី3គឺបកប្រែថាទូទាត់ឬក៏កាត់លុយឧទាហរណ៍感情を済ませて帰りますね感情を済ませて帰る済ませるបកប្រែថាបញ្ចប់ធូរឲ្យចប់នេះយ៉ាងខាន់យោស្មាសិរមីហាបញ្ចប់ការទូទាត់លុយហើយយើងត្រឡប់ទៅវិញណាត្រឡប់ទៅផ្ទះវិញហើយ in sok ten de នៅក្នុងភោជនីយដ្ឋាននៅពេលយើងចង់ហៅគេកាត់លុយយើងអាចនិយាយថា okanjo onegai shimasu ne okanjo onegai shimasu នៅភោជនីយដ្ឋានយើងអាចថាបងសុំកាត់លុយមួយឬក៏អូនសុំកាត់លុយមួយជាភាសាជប៉ុនគឺ okanjo onegai shimasu ណាហើយ ep ប្រយោគខាងក្រោយនេះគឺជាពាក្យអេដែលបច្ចុប្បន្ននៅប្រទេសជប៉ុនគេតែងតែប្រើមកជំនួសឲ្យពាក្យ okanjo onegai shimasu ណឹងគេប្រើទៅជា oiso onegai shimasu ណេះ oiso onegai shimasu អេយីមកប្រែថាអូនឬក៏បងកត់លុយណេះអញ្ចឹងនៅប្រទេសជប៉ុនអ្នកទាំងនេះអាចប្រើបានច្រើន okaike onegai shimasu ក៏បាន okanjo onegai shimasu ក៏បាន oiso onegai shimasu ក៏បានណេះ oiso នេះគឺជាពាក្យដែលគេទៅតែប្រើក្រៅនោះទេណេះប្រើក្រៅនេះទេអញ្ចឹងអ្នកតោះនេះអាចសាកល្បងប្រើប្រាស់ប្រសិនបើអ្នកតោះនេះនៅប្រទេសជប៉ុនណាហើយអេពីបន្ទាប់មួយទៀតគឺ nani nani no kanjo ni tsukeru ណេះ nani nani no kanjo ni tsukeru វាហាក់កត់លុយលើពីណាគេម្នាក់ទូទាត់លុយនៅលើពីណាគេម្នាក់គេហៅថា kanjo ni tsukeru ឧទាហរណ៍この非常は会社の感情につけておいてくださいអេការចាយវាយមានហាក់ការចំណាយមួយនេះសូមកត់គូជាមួយនឹងក្រុមហ៊ុននេះកត់លើក្រុមហ៊ុនទៅឯទូទាត់ជាមួយក្រុមហ៊ុនទៅណេះចាំមានហើយយើងយកការកាត់លុយហ្នឹងទៅឲ្យក្រុមហ៊ុនណេះគេហៅថា kanjo tsukeru ឧទាហរណ៍បន្ទាប់ watashi no kanjo ni tsukete oite kudasai ណេះសូមកាត់លុយលើខ្ញុំណេះសូមកាត់លុយលើខ្ញុំណេះដាក់ជីខ្ញុំទៅសូមកាត់លុយលើខ្ញុំណេះទូទាត់ជាមួយនឹងខ្ញុំណេះយាយចាំចង់ចាំពីនឹងទាំងអស់គ្នាណេះ kanjo ni tsukeru ណេះ kanjo tsukeru កាត់លុយលើពីណាគេម្នាក់ទូទាត់ជាមួយលើណាគេម្នាក់កាត់ចូលជីរបស់ពីណាគេម្នាក់យើងឲ្យប្រាពាក្យមួយនឹងបានណេះ kanjo ni tsukeruអីយើងមើលពីមួយទៀត感情を入れる感情を入れるយបប្រហាកត់បញ្ចូលមុនឲ្យហើយនេះកត់បញ្ចូលមុនឲ្យហើយឧទាហរណ៍計画を立てるときにリスクを感情に入れておいた方がいいនៅពេលដែលយើងក៏រៀបចំគម្រោងរបស់យើងយល់ល្អបំផុតគឺគួរតែកត់ពីហានិភ័យទៅជាមួយហើយមានថាយើងកត់ហានិភ័យរួមទៅជាច
ូលទៅជាមួយហើយកុំគិតតែចំណេញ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 ណាយើងគិតទៅគិតអហានិភ័យហ្នឹងទៅជាមួយហើយអញ្ចឹងការគិតអីគេចូលទៅជាមួយហើយហ្នឹងគឺយើងប្រើពាក្យខាន់ជោអេអ៊ីរេរេខាន់ជោនេះអ៊ីរេរេណាឧទាហរណ៍ទី2君のお姉さんも食事会に参加するんだって感情入れてないよすぐねレストランに追加ができるかどうか確認してみるเออลือท่าบ้องเซนเนี่ยเองมีกลุ่มโรงท่าลือเออหนึ่งหนึ่งมุกโจรวมกันเหมือนที่สอสลบมาห้าจุดมือหนึ่งที่ไม่นัดแต่ให้ขยอมมันรวบมันโจไม่หักขยอมมันกระปี้จุดไหนแต่บ้องเซนเนี่ยเองเนี่ยจังคันโจนี่ได้แต่กันสำนักแต่เลยขยอมมันกระมุนที่ท่าบ้องเซนเนี่ยเองมาโจรวมกันเหมือนที่มือหนึ่งจังมีห้ากันจับเลยบ่อยเยอะกลุ่มโรงบ่อยเยอะคืออ้อมมีมันกระตุกมุนหนุ่มเตะอ้อมมันกระปะโจมุนหนุ่มเตะเนี่ยจังอะไรยังเธอการสั่นบ้องประเจี๊ยตการผู้นิทานไทยยังไอ้ไทยมาหนอดเนี่ยจังคันโจอิเดหรืออิเดสก้ายิมบอกประหารกับบรรโจตุกตะมุนกับบรรโจตุกตะมุนเนี่ยไอ้จังสังคมนั้นแต่ตอนนี้ไอ้จองจำปีนังเตอร์จมูกนี้เนี่ยเอเนเปย์ยังถอยเกมมวยยังกับไอ้เกโจตึกน้องกลมลงบ่อยยังโจตึกน้องกระชับลอยบ่อยยังเกหาทักคันโจอิเดหรือเนี่ยไอ้ต่อยิมบอกปีมวยเดียดเบนโซยิมบอกประหารสมน้องการตู้ตัดซองแต่การเกวินแต่การโคขาดไอ้กิมุกหาเบนโซในจิตตู้ตั้งแต่นี้ปลาจิมุนอย่างลอยเบียจะมีซองลอยแต่การเกวินปลาเปิดซองลอยเกวินซองเลยไปแต่กิมทัวโค้ดยังซองลอยยังเจอไอ้เกวินแกตาเบนโซเนี่ยอุดิฮอปโทนารีโนเยโนมาโดガラスを割ってしまったのでสุริดาโอเบนโซしましたเออแต่ซาตักนี่มันถ้วยกันเจาะบังอุดเนี่ยจะแข่งบอกเนี่ยนั่งกดกดโคดกดใบเนี่ยมันถ้วยใบเนี่ยนั่งยังให้ทำไมเจอดูฉะนั้นคือมันตู้ทอดซองเลยคลายโจต่อการกอดบิงเนี่ยยังมันถวยใบกันเจาะเนี่ยใบกันเจาะไอ้เพลปิใบเนี่ยใบกันเจาะบังอุ้ยเนี่ยจำคางดูฉะนั้นยังซองเลยตะเกียบบิงยังปะปื้อซองสมดองหรือการโคตรขาดต่อไอ้เกวินยังไงที่หาถาเบนโซซิมัสเนี่ยตอนนี้ตามเพลย์มีเกบกเนี่ยตอนนี้เจ้าไหนตอนนี้เตียนหรือคลายโจลานั่งหรือเตียนคลายโคตรขาดนั่งยังปลาปิเบนโซซิมัสเนี่ยไอ้มาข้างกลางนี่คือจะเปี่ยมวยจำนวนได้ยังไงบอกปลายถาปะเปอร์สมดองโดยขี้เนี่ยก็มันได้มีการปรับขอกเนี้ยจังน้องวีดีโอมันนี่ยมสมนึกลางปีเปี่ยแตงใบนังให้เปรียบเทียบไอเนี่ยตอนนี้ดังเนี่ยมีปีกละมีโฮโซไบโซให้จำนวนหนังเบนโซเบนโซไม่มียังมันจะให้คือแต่ตรงจำนวนการซองการตูตัวซองหรือการขดขันน้ำมวยจิตตะประมันนะแล้วยังเมื่อตึงออกนี่ถาใบนี่มีแหลกแหลกขอกเนี้ยใบที่มวยคือโฮโซก็ทำมาเติมซงซิสฮิโยนาโดเอซึกนัตเตอุเมอาวาเซรุโกโตคือสำนักตะเลิกการบำเพ็ญบันเทนหรือปะเปิ้ลโดยเจตการจำนายหรือกับการขาดบ่องซึโยจิตุเตอซงไกนาโดโนฮาเซโนเกงกาเอติกิโฮโคอินิโยรุโมโนเดอะรุบายนิโมชิราริมัสเอจิโทมนะคือเกตระมาเปียมุนี้คือตระมาเกปราปราตะเลิกสถานะเพียมุ้ยได้วีสำนักตะเลิกสกามเพียบหรือกับตรงเวอร์มวยแต่เติร์สดึงจับเอได้วิมีนมูลให้บาวีการล่างได้ซาแต่การขดขันนามวยเนการขดขันนามวยหรือก่อนมาตะเทนไซโซโนฮกาโนโซโนทาโนจิโกによって生じた損害などをสกุนาโอบายนิโมโมชิรานิมัสไอ้แล้วปีนังเตี้ยหรือกับยังมันเตี้ยกับเกตระบังเกปราปราของสถานเพียบได้ยังปาเปิ้ลหรือการขดขันการขดขันได้การล่างตามระยะอุปตะเวียไฮเซมเซงก็โดยเชียกลุ่มฮอนไตรของไหนจังโอโซนี่มีอาการปะเปิลตอบซองมาเว้นดอยเจียอุปตะเวให้เจียเกเจียครูมหันตรายเจน้ำหรือก็ปลาทองสถานเป็นมวยได้ตุ่งเวอร์นึงวิ่งเตลือจมูกหนังฉบับนามวยเนี่ยจังอันนี้มีอาการปะเปิลในไทยจมไหนปะเปิลตะเลกาโคคัสเจน้ำยิ่งปลาปีโฮโซนังบานนะอีเดสกันจังก็คือบางแห่งปีกตาปกติได้ยิงตัวตูตัวซองจูนนามเนี่ยจมพัวกาขาดบ้องหรือก็โคดขาดหรือการโคดขาดได้จมเนี่ยนู้รับรองเนี่ยอีเดสกับจังจองจังตอนนี้วิปลาปลาจมวยหนึ่งกรูทอมเชียร์การขาดบ้องลายอุปตะแหวนหามนามวยนะแล้วไปใบโซคือมีเนี่ยใบโซตัวว่าโอมุนิทัศนิอัตย์ตะซงไกโอสกุนาโกโตโนโออิมิสุรโกโตบาเดสใบโซคือจะเปียมวยได้มีอัตโนมัติสำนักตระเลิกกาปาเปิลในการควบคัดได้ยิ้มมันปลอลแต่เอาเนี่ยสิยืนเนี่ยถวยเกย์ยืนเนี่ยถวยเกย์ควบคัดคาควบคัดได้ยิ้มมันปลอลไอเกย์ให้ยืนถวยกาปาเปิลตระเลิกมวยหนึ่งอีเดสก็จังไก่นึงยายบอกปัญหาพระสำนองจมูกกาควบคัดจมือจัดยังมีให้ยืนซองจมือจัดเกย์เนื้อเปียซองจมือจัดไก่นั้นคือยังปลาเปียใบโซพวกยืนจะเนี่ยปลอลเนื้อพิบรวมกลุ่มพิบคัด
ដែរគេអញ្ចឹងមានឲ្យយើងត្រូវប៉ះប៉ូវលើជំងឺចិត្តនឹងមានជំងឺកើតជំងឺចិត្តឯគេណាតែពេលបែងសូមមិនមានយើងមិនយីហើយថាសានីអតៃតសងកៃអូគីមពីនយោទេមេអវ៉ាសេលឯកូតូអ៊ីមីសរុកូតបាទេសបែងសូគឺពីជាទូទៅគឺយើងបង្ហាញអត្ថន័យថាការបំពេញជាលុយជាវត្ថុនេះជីវិតជាលុយជាវត្ថុដែលមានតម្លៃទៅលើអីគេទៅលើការខូចខាតដែលយីមកប្រោតទៅឲ្យគេអញ្ចឹងថ្ងៃនេះយើងបោះហាការបងសងទៅវិញការសំណងទូទាត់សងទៅវិញនេះសងទៅវិញនៃការខូចខាតមួយហ្នឹងឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នាអ្នកតောင်းនេះអាចនឹងងាយស្រួលយល់ជាងនឹងទៅទៀតឧទាហរណ៍ទី1ខាជីដេអ៊ីកាមួយទេស៊ីម៉ាត់តាកហូសូគីងអូគេតតោខាគីរេសេកាឈុនស៊ីមបៃវ៉ាណាសាសូទេសខ្ញុំបានឆេបទៀតដែលសារតាគ្រូអគីភ័យក៏ប៉ុន្តែក៏ប៉ុន្តែដែលសារតាគុនបនទទួលបាននៅលុយគេលុយសំណងដូច្នេះទំនងជាមិនមានក្តីបារម្ភលើជីវភាពមកទេអញ្ចឹងហូសូគីងឯងក៏មាននេះក្តីសារតាឧបតវៈហេតុណាមួយកើតឡើងហើយយើងទៅអាយគេប៉ះបើយើងវិញគេសងសំណគេសងមកយើងវិញអញ្ចឹងថ្ងៃហ្នឹងគេថាហូសូគីនេះហូសូគីឧទាហរណ៍មួយទៀតខារេនីគេកោសសេតេស៊ីម៉ាត់ណូដេជីរីយ៉ូហ៊ីវ៉ាវ៉ាតាស៊ីកាហូសូស៊ីម៉ាស់នេះឯដាសាតាខ្ញុំបានធ្វើឲ្យគាត់របួសឲ្យធ្វើឲ្យគាត់របួសដូច្នេះហើយថ្លៃព្យាបាលគឺខ្ញុំនឹងធ្វើការទូទាត់ប៉ះបើជូនគាត់ទៅវិញនេះអញ្ចឹងនៅលើច្បាប់យើងនៅពេលយើងធ្វើឲ្យគាត់របួសយើងប៉ះគេបុកគេចឹងនៅលើច្បាប់វាគឺជាទង្វើមួយដែលត្រូវនឹងច្បាប់ដែលធ្វើគេចាត់ចែងឲ្យយើងកាតព្វកិច្ចក្នុងការសងទៅកាន់គេអញ្ចឹងនៅពេលហ្នឹងយើងប្រាប់ពីថាហូសូសឺហើយយើងមើលឧទាហរណ៍មួយទៀតតកតងជាមួយនឹងការសងជំងឺចិត្តគេវិញព្រោះយាសាយើងបានប៉ះពាល់ទៅដល់គេមូដាំងរីយ៉ូនីយ៉ូរីえ調査権を侵害されたので損害賠償を請求することにしましたでさたかまさでさたかまさឯបញ្ញារបស់ខ្ញុំត្រូវបានគេបំពេញណាឯចុះសាក់គេមានកម្មសិទ្ធិបញ្ញាណាខ្ញុំសំថាមជាបញ្ញាមួយទៀតឯកម្មសិទ្ធិបញ្ញាត្រូវបានគេបំពេញតាមរយៈគេប្រើប្រាស់ដោយគ្មានការអនុញ្ញាតដូច្នេះខ្ញុំបានសម្រេចចិត្តថាដាក់ស្នើសុំឲ្យគេនឹងបងប្រាក់សំណងជំងឺចិត្តអញ្ចឹងបៃសុងកៃបៃសូគីន4ពាក្យនេះអ្នកតោះនេះអាចចងចាំទៅជាមួយគ្នាហើយនេះមានហាសំណងប៉ះបើនៅការខូចខាតនេះលើជំងឺលើឲ្យគេមួយដែលយើងខូចខាតដោយសារតែគេយកគេប្រាប់ឲ្យបានរបស់យើងដែលគ្មានការអនុញ្ញាតរបស់យើងនេះអញ្ចឹងគេត្រូវសងនៅជំងឺចិត្តរបស់យើងវិញហើយឧទាហរណ៍មួយទៀតអានោះ企業は個人情報を不正に利用したとして顧客に賠償金を払うことになったក្រុមហ៊ុនមួយនោះឬក៏សហគមន៍នោះបានប្រើប្រាស់ព័ត៌មានឯកជនដោយមិនត្រឹមត្រូវដូច្នេះក៏ត្រូវបានគេកំណត់ឲ្យធ្វើការបង់ប្រាក់ឬបង់លុយសំណងជំងឺចិត្តទៅឲ្យអតិថិជនវិញនេះ賠償金គេដឹងស្គាល់ហើយមកមើលពីមួយទៀតアヤマテ友達のスマホを水没させてしまったので弁償することにしました。だからខ្ញុំបានធ្វើឲ្យ smartphone របស់មិត្តភ័ក្តិរបស់ខ្ញុំលេចចូលក្នុងទឹកដែលសារកំហុសរបស់ខ្ញុំដែលសារការធ្វើប្រហែសរបស់ខ្ញុំដូច្នេះខ្ញុំក៏សម្រេចចិត្តសងលុយគាត់វិញសងលុយគាត់វិញនេះគឺមានហាយើងសងលុយទៅនឹងយើងបានប៉ះពើរបស់គាត់វិញប៉ះពើទៅលើទៅគាត់វិញដោយទូទាត់សងឲ្យត្រូវជាមួយនឹងតម្លៃនៃរបស់ដែលយើងបានធ្វើខូចខាតឬក៏តម្លៃដែលគេតម្លៃដែលយើងបានធ្វើឲ្យគាត់មានការខូចខាតហ្នឹងយើងប្រាប់ពី Benzo Simas ឧទាហរណ៍មួយទៀត Lenta ឬ Hingo Kasisu ni yori e hasong sasete bai kokyaku gawa ni Benzo shite morau koto ni natte imasu ក្នុងករណីដែលធ្វើឲ្យខូចខាតនៅរបស់ដែលបានជួលឬរបស់ដែលបានខ្ចីដែលបណ្ដាលមកពីការធ្វើប្រហែសនោះយើងខ្ញុំនឹងឲ្យនេះឬយើងខ្ញុំនឹងតម្រូវឲ្យឯខាងភាគីអតិថិជនហ្នឹងគាត់ទូទាត់សងលុយមកវិញអញ្ចឹងគាត់ខ្ចីគេនៅពេលគាត់ធ្វើខូចគាត់សងនៅតម្លៃមួយនឹងមកវិញណាអញ្ចឹងយើងហៅថា Bank so simas អ៊ីដេសកាហើយអញ្ចឹងសង្គមណែនៅតោះនេះអាចនឹងស្វែងយល់អំពីពាក្យ3នេះ hosoki hoso baiso ហើយជាមួយនឹង Bank so ណាហើយយើងមកមើលពាក្យមួយទៀតគឺ CQ simas I CQ មិនមែនក្នុងប្រយោគរបស់យើងក៏យើងមានឃើញពាក្យ CQ មួយដែរដែលយើងបកប្រែថាស្នើសុំឲ្យគេធ្វើគេមួយណាជាទូទៅអ្នកតោះនេះអាចនឹងឃើញនៅក្នុងមុខចំនួនច្រើនមានពាក្យ CQ សលិខិតស្នើសុំឲ្យបងលុយឬស្នើសុំការទូទាត់លុយជាដើមនេះគេថា CQ សហើយ CQ មានការស្នើសុំឲ្យដៃគូធ្វើគេមួយអាចជាស្នើសុំឲ្យគេឲ្យលុយយើងស្នើសុំជាលុយស្នើសុំជាគេស្នើសុំជាឯកសារគឺអាចប្រាប់ប្រាស់បានផងដែរយើងមើលឧទាហរណ៍គេថាមួយទៅដៃកាគឺនេះ Serio CQ សរុបយើងបានធ្វើការស្នើសុំសុំឯកសារពីសាកលវិទ្យាល័យ彼は離婚する時
千万円の慰謝料を請求されました。នៅពេលដែលគាត់លែងលក្ខណៈត្រូវបានគាត់គឺត្រូវបានគេស្នើសុំឲ្យសងខូចខាតនេះសងសំណងខូចខាតផ្លូវចិត្តចំនួន 10,000 យ៉េនណាអ៊ីសារីយ៉ូអ៊ីសារីយ៉ូនោះគឺសំដៅទៅលើលុយដែលប៉ះប៉ូវផ្លូវចិត្តគេលុយដែលប៉ះសងនៅអ្វីដែលគេខូចខាតគេថាអ៊ីសារីយ៉ូណា今月は携帯電話をよく使ったので請求がいつもの場合になった。ខែនេះដែលសារតែខ្ញុំប្រើប្រាស់នៅទូរស័ព្ទដៃច្រើនដូច្នេះការស្នើសុំមានការបង់ថ្លៃទូទាត់មានការគេដាក់លិខិតឲ្យយើងទូទាត់លុយទូរស័ព្ទហ្នឹងគឺមានចំនួនទ្វេដងនៃរៀងរាល់ពេលហើយតោះឥឡូវមកមើលខាងក្រោមបន្តិចតកតូនជាមួយនឹងការស្នើសុំហ្នឹងមានពាក្យមួយអញ្ញអ្នកតោះនេះធ្លាប់រៀនហើយអ្នកតោះនេះអញ្ញនឹងយល់ថាវាមានន័យដូចគ្នាគឺ YOQ សរុបហើយឥឡូវយើងមើលតោះគ្នាថា YOQ ជាមួយនឹង SEQ ខុសគ្នាយ៉ាងដូចម្ដេច SEQ មានហាសេតូនអខេនីយោតេអូខណេブピン情報などを渡すように相手に言うことです。ね、相手に言うことです。請求くそのあとルーズピもうで言うにでかんだいこうだめいあいこうなんとかプロコルプロコルチポアミンどちわとみんのライルかロイジダムだおいたまりやさっだいとらんとらんゆみんさっとらんとらんねゆみんさっあいあいけんのとかプロコイユンポアミンかだおいぼかだおいロイかだおいねそのため取引先や行政サービスで請求を使う傾向があります。ですね、はい。ទៅយើងច្រើនតែមានទំនោរឃើញគេប្រើប្រាស់ច្រើនទៅលើពាក្យមួយថា SEQ ហ្នឹងនៅលើផ្នែកសេវាកម្មរដ្ឋបាលឬក៏នៅលើការជំនួយនេះតោះនេះអញនឹងឃើញពាក្យហ្នឹងច្រើនដោយសារតែគឺជាពាក្យមួយដែលគេប្រើប្រាស់ក្នុងការនិយាយទៅកាន់ដៃគូក្នុងការស្នើសុំឲ្យគាត់ហ្នឹងប្រគល់នៅឯកសារលុយកាក់ជាដើមណាលុយកាក់ជាដើមឯកសារដោយតាមរយៈឬក៏ដោយតាមរយៈគាត់មានសិទ្ធិត្រឹមត្រូវណាសិទ្ធិរបស់គាត់ក្នុងការទារគេនឹងមែនណាឯដូចគាត់គេទិញអីវ៉ាន់យើងត្រូវទារលុយគេនឹងយើងមានសិទ្ធិក្នុងការទារលុយគេមែនទារលុយមានហើយយើងនិយាយទៅកាន់គេសុំឲ្យគេបង់លុយយើងវិញអញ្ចឹងនៅពេលមានសិទ្ធិដែលត្រឹមត្រូវនឹងហើយយើងធ្វើការស្នើសុំឲ្យគេប្រគល់លុយគេឲ្យយើងមួយនៅពេលនេះគេប្រាប់ពាក្យ SEQ ណាតទៅ YOQ វិញ SE TO NA KENRI GA ARU KADO KA WA TOI MASEN អត់តតងថាគាត់មានសិទ្ធិត្រឹមត្រូវឬក៏មិនត្រឹមត្រូវនោះទេមកតអូខេブピン情報などの他に行動を求める場合も含めます。はい、ピハ要求なんかウィーマントンタクロンカーサンソンのポアミン、アイカサー、ラバラバー、ルカ、ロイカノテ。え、クライピンなんか、コアアイプラプラフンカーのインティーティー、アイケトウォトンボーナムウィポンダイ。アキミンスカンピューケムウィダイ。ジャンソー、要求ミハバプラハサンソンナイ。ឯស្នើសុំមួយនេះគឺវាអត់តកតងថាយើងមានសិទ្ធិក្នុងការធ្វើរឿងនឹងឬមិនធ្វើរឿងនឹងទេហើយស្នើសុំអាចឲ្យគេស្នើសុំធ្វើទង្វើឲ្យគេមួយទៀតផងដែរឥឡូវយើងមើលឧទាហរណ៍តរគ្នាគឺថាបើទៅអានូមីសេវាអានតានេះសុខគឺជាតោសេគ្យូស៊ីម៉ាស់បុគ្គលខាងមួយនឹងគាត់នឹងធ្វើការស្នើសុំឲ្យអ្នកទូទាត់ថ្លៃអាហារនេះអញ្ចឹងគាត់មានសិទ្ធិម្ចាស់ហាងមានដែលសារតាយីញ៉ាំអាហារនៅកន្លែងគាត់អញ្ចឹងហើយគេមានសិទ្ធិក្នុងការសិទ្ធិដល់ត្រឹមត្រូវក្នុងការស្នើសុំរបស់យើងធ្វើការប្រគល់នៅលុយទៅឲ្យគេវិញនេះដែលសារតាយីញ៉ាំអាហារអញ្ចឹងយើងត្រូវទូទាត់លុយឲ្យគេមែនណាឧទាហរណ៍ទីបន្ទាប់គឺតតជាមួយនឹង YOQ គឺ彼は労働時間の短縮を要求しています ពួកគាត់នឹងគឺបានធ្វើការស្នើសុំកំពុងតែធ្វើការស្នើសុំឲ្យបង្រួញមានឲ្យបង្រួញខ្លីនៅម៉ោងធ្វើការរបស់គាត់ម៉ោងនៅពលកម្មរបស់គាត់នឹងណាអញ្ចឹងអត់តតថាគាត់មានសិទ្ធិមិនមានសិទ្ធិទេគឺគាត់ចង់ឲ្យគេធ្វើអញ្ចឹងឲ្យគាត់ស្នើសុំចង់ឲ្យគេបង្រួញឲ្យគាត់ណាហើយ私は彼らの要求には応じられないអូជីរ៉ានេះមានហាយើងអត់អាចឆ្លើយតបបានមានហាយើងអត់អាចស្លាប់បានទេអត់អាចធ្វើតាមបាននោះទេអញ្ចឹងកាលនេះមានហាខ្ញុំមិនអាចធ្វើតាមឬក៏ឆ្លើយតបទៅនឹងការស្នើសុំរបស់ពួកគាត់នោះទេណាអញ្ចឹង SEQ YOQ សត្វបប្រហាស្នើសុំឲ្យគេធ្វើឲ្យគេមួយក៏តែ SEQ ចង់តែយើងប្រើប្រាស់ទៅលើចំនួនឬក៏លើសេវាកម្មរដ្ឋបាលអ៊ីដាសដល់ពេល YOQគឺស្នើសុំចង់បានឲ្យគេមួយស្នើសុំឲ្យគេឡើងប្រាក់ខែនេះសួរហាយើងមានសិទ្ធិត្រឹមទៅអត់តែយើងចង់បានអញ្ចឹងយើងធ្វើការស្នើសុំឲ្យគេហ្នឹងធ្វើសកម្មភាពនឹងមួយឬក៏ស្នើសុំអីគេមួយណាឯកសារព័ត៌មានលុយកាក់ក៏បានដែរអ៊ីដេសកាន់និយាយប្រាប់ពីយកគឺបានមានហើយយើងស្នើសុំសំណាររបស់យើងទៅឲ្យគេហើយអូខេតោះឥឡូវមកមើលពីមួយទៀតគឺខេគីដែលយើងសំដៅលើពីស្ថានភាពសេដ្ឋកិច្ចហៅខេគីនេះអញ្ចឹងស្ថានភាពសេដ្ឋកិច្ចហ្នឹងសំដៅមួយទៅគឺសំដៅទៅលើចំនួនឬការលក់ដូរឬសកម្មភាពសេដ្ឋកិច្ចនៃប្រទេសក្រុមហ៊ុនឬក៏បុគ្គលក៏បានដែរសត្វអាយប្រាពាក្យខេគីនេះបានទាំងអស់ណាអញ្ចឹងស្ថានភាពសេដ្ឋកិច្ចឯសំដៅបានទៅលើស្ថានភាពសេដ្ឋកិច្ចនៃដំណើរសេដ្ឋកិច្ចរបស់ប្រទេសមួយនឹងក៏បានដំណើរសេដ្ឋកិច្ចនៃក្រុមហ៊ុនមួយនឹងក៏បានឬក៏ដំណើរសេដ្ឋកិច្ចនៃបុគ្គលមួយនឹងបានមានចំនួនរបស់គាត់លុយចេញចូលរបស់គាត់ណា
លំហូរលុយរបស់គាត់ឬក៏ការលក់ដូររបស់គាត់យើងអាចប្រាប់ពាក្យ Keiki នេះបានតោះឥឡូវយើងមើលទាំងអស់គ្នា Keiki ga waru kunaru to to sansuru kaisa ga fueru នៅពេលដែលស្ថានភាពសេដ្ឋកិច្ចមិនល្អគឺនឹងមានក្រុមហ៊ុនជាច្រើនដែលក្រុមហ៊ុនដែលខ្សែទុនជាច្រើននឹងកើនឡើងហើយឥឡូវយើងមើលពាក្យមួយទៀតតកតងជាមួយការប្រាប់ជាមួយ Keiki Keiki ga kai fuku suru hai scorpio គេយ៉ាសាមមួយ kai fuku suru ដែលយើងមានថាការប្រូនេះការប្រូការវល់ត្រឡប់មកសភាពដើមវិញគេហៅថា kai fuku suru នេះអញ្ចឹង kai kai fuku suru មានថាស្ថានភាពសេដ្ឋកិច្ចកំពុងតែវល់ត្រឡប់មកសភាពដើមវិញឧទាហរណ៍ kai ga kai fuku suru to tomo ni machi ni mo kakki ga modori hachimeta គាត់ថាមកទៅទន្ទឹមនឹងស្ថានភាពសេដ្ឋកិច្ចកំពុងតែត្រឡប់មកសភាពដើមវិញនោះភាពអ៊ូអរក៏ចាប់ផ្ដើមវល់ត្រឡប់មកទីប្រជុំជននេះវិញណាពីមុនកូវីដស្កាឆឹងអត់មានភាពអ៊ូអរក្នុងទីក្រុងទេក៏តែឥឡូវចាប់ដើមបើកហាងវិញចាប់ដើមអ្នកតោះចេញរោស៊ីវិញអញ្ចឹងស្ថានភាពសេដ្ឋកិច្ចហ្នឹងកំពុងតែវិវត្តមកល្អឡើងវិញអញ្ចឹងស្រុកភូមិហ្នឹងម៉ាឈីមួយហ្នឹងនេះស្រុកមួយហ្នឹងឬទីប្រជុំមួយហ្នឹងគឺចាប់ដើមអ៊ូអរឡើងវិញណាហើយクリスマスが近づいつくにつれてケーキはいくらか回復しましたស្រាប់ពេលនឹងបងណូអែកំពុងតែខិតចិត្តមកដល់នោះស្ថានភាពសេដ្ឋកិច្ចក៏បានវិលត្រឡប់មកសភាពដើមវិញបន្តិចម្ដងបន្តិចហើយនេះបន្តិចហើយអ៊ីក្រាកកាយនេះមានហាក់បន្តិចស្កូស៊ីនេះបន្តិចអ៊ីក្រាកខៃហ្វគូស៊ីម៉ាស្កាちょっと回復しましたスコシフクシあの回復しましたねចឹងស្ថានភាពសេដ្ឋកិច្ចក៏បានវិលត្រឡប់មកសភាពដើមបានបន្តិចហើយហើយតោះឥឡូវមកមើលពាក្យមួយទៀតដែលតកតងការប្រើប្រាស់ជាមួយនឹង Keiki គឺ Keiki ga kotai su ហើយ kotai su ពាក្យ kotai មានថាថយទៅក្រោយវិញការថយទៅក្រោយនេះធ្លាក់ចុះថយទៅក្រោយវិញវិលត្រឡប់ទៅក្រោយសេដ្ឋកិច្ចអាចបានឡើងទៅលើឡើងទៅភាពល្អហើយវាមិនអាចថយក្រោយវិញទៀតណាអញ្ចឹងថាថយក្រោយថា kotai su ហើយឯឧទាហរណ៍ Keiki ga kotai su と企業の倒産が相次ぎ失業が増えます失業者が増えるប្រសិនបើស្ថានភាពសេដ្ឋកិច្ចរបស់យើងធ្លាក់ចុះក្រោមនេះធ្លាក់ថយធ្លាក់ចុះក្រោមថយក្រោយទៀតនោះការខ្សែទុននៃសហគ្រាសនឹងមានជាបន្តបន្ទាប់ហើយអ្នកដែលបាត់បង់ការងារនឹងមានការកើនឡើងអីតោះឥឡូវមើលពាក្យមួយទៀតតកតងជាមួយនឹង Keiki ដែរគឺ Keiki ga te me suru ពាក្យ te me ហៅមានន័យថាការវល់ចុះវល់ឡើងនៅក្នុងស្ថានភាពមិនល្អងើបចេញពីស្ថានភាពល្អងើបចេញពីស្ថានភាពអាក្រក់នឹងអត់រួចគេហៅថា te meទេមេសឬនេះងើបចេញពីស្ថានភាពអាក្រក់នឹងអត់រួចអ៊ីដេសកាហើយនៅវល់វល់នៅក្នុងស្ថានភាពមិនល្អហ្នឹងហើយឧទាហរណ៍ Kyuge kina en yatsu de keiki ga te me ste imasu da sata luyen thlak chok yang kumhok ko thua ឲ្យស្ថានភាពសេដ្ឋកិច្ចហ្នឹងវានៅតែវល់ចុះវល់ឡើងនៅក្នុងស្ថានភាពមិនល្អឬក៏និយាយបកប្រែថាស្ថានភាពសេដ្ឋកិច្ចហ្នឹងគឺវាមិនអាចងើបចេញពីស្ថានភាពមិនល្អហ្នឹងបានវានៅតែស្ថានភាពមិនល្អនឹងនេះហើយអញ្ចឹងទេមេចង់ចាំពីនឹងទាំងអស់គ្នាទេមេស្រឹកដែលយើងបកប្រែថាដែលវល់ចុះវល់ឡើងនៅស្ថានភាពមិនល្អឬក៏មិនអាចងើបឡើងពីស្ថានភាពមិនល្អនឹងបានណាហើយយើងមកមើលពាក្យមួយទៀតខេគីកាឧបមុគណាអសមមួយនេះមិនអានថាឧបមុគទេគឺឧបមុគដែលយើងបកប្រែថាស្ថានភាពសេដ្ឋកិច្ចកំពុងតែបែកក្បាលឡើងលើវិញណាបែកក្បាលឡើងលើមានហាក់បែកក្បាលទៅសភាពល្អឡើងវិញឧទាហរណ៍2020年コロナにえコロナえかにあんだかねごめんなさいコロナかえコロナかからの回復で景気が上向きものの2023年は物価上昇と金利上昇で景気は減速する見通しですこの話なんピーポンはペピーでさたコロナがポンダイヴォルトラマウスយើងកំពុងតែវល់មកត្រឡប់មកសភាពដើមវិញពីគេចាក់ចេញពីគ្រោះអតិពលរបស់កូវីដស្ថានភាពសេដ្ឋកិច្ចមើលទៅគឺកំពុងតែងាកក្បាលឡើងទៅល្អវិញហើយក៏ប៉ុន្តែគេឃើញថាគេសម្លឹងឃើញថាមានទស្សនវិជ្ជាការប្រមាណមើលឃើញគេឃើញថានៅឆ្នាំ2023ស្ថានភាពសេដ្ឋកិច្ចនឹងថយល្បឿនវិញដោយសារតែការកើនឡើងនៃការប្រាក់ហើយជាមួយនឹងការឡើងថ្លៃនៃថ្លៃទំនិញនៃតម្លៃទំនិញនេះឯបច្ចុប្បន្នយើងកំពុងតែចាក់ចែងអំពីគ្រោះមហន្តរាយនៃគ្រោះឥទ្ធិពលដែលយើងទទួលពីកូវីដហើយឃើញថាស្ថានភាពសេដ្ឋកិច្ចបច្ចុប្បន្នកំពុងតែងាកក្បាលឡើងទៅលើកំពុងតែវិវត្តសភាពតែឡើងទៅល្អវិញហើយក៏ប៉ុន្តែនេះនៅមានបញ្ហាជាច្រើនទៀតដែលកំពុងកើតឡើងដូចជាការកើនឡើងនៃការប្រាក់នៃឬក៏ការកើនឡើងនៃតម្លៃទំនិញអញ្ចឹងអាចនឹងធ្វើឲ្យឆ្នាំក្រោយនេះឆ្នាំ2023ហ្នឹងនឹងឃើញថាស្ថានភាពសេដ្ឋកិច្ចនឹងបន្ថយល្បឿនវិញណា
hai okay ta alin ma meu muoy tiet keu k giga e ne injeng e ngi sru meu te k giga e mean ham min sthanapheap setakkeil lo udaha toyota chidosa wa k giga mo yoi tame obo suru gakusei ga oku taihen na ningi kigyo desu hai kromon toyota keu jikum hun ne da min majau da sa ta mean neu sthanapheap setakkeil lo mean ka hou si bo kwa keu lo lom ho loi bo kwa keu lo duchne kwa keu jisa kri muoy da mean pachea prey phi men ten doy mean sojachan e da pie som thoe kan ne kaing kwat ね。ウドテピ、経営が良くなったからといって会社員の給料が増えるとは限らない。メメンミネタムでメメンダメメンクランタでさあさあピプセットがバンプライマチジロー、はいプラカッタペカイラボボクルトンアクミンカカランウティ。メンバーカンジャンウティ。ね。はいピッチョンクラケ。エクラニクジピッダイケプコンピケーキがいいマチアソーカンチベイトウンクコーケーキ。ไฮโคเคกิคือสำนักตัวเคกิกะอีเอสทานพิบเซตเกลออให้เปียบตัวระบบเปียโคเคกิได้ยังหาทาเคกิกะวารุยนั่นคือฟุเคกิเนี่ยสถานพิบเซตเกลมันออนุติอีเดสครับไฮยังไอทางนี้ยังมันชอบเนเมดินบางยังตรำเป็นเนี่ยจังอ้อจำนวนปรามตุ่มป่วยเนาะได้ยังมันรีบจำจุนเนี่ยต่อเนี่ยไอขนมนี่คือมีนประโยคจิตชาญจมูกดังกาบอสไลบิกาปราบตาเปียไอสังคมในตอนนี้อันยังสวายโยปีเปียเนื้อขนมอันปีทางนี้ผ่องได้ហើយអញ្ចឹងអរគុណច្រើនចំពោះការតាមដានរបស់អ្នកតោកនេះនឹង Made in 17នេះហើយសង្ឃឹមថាអ្នកតោកនេះនឹងបន្តជាមួយខ្ញុំរៀនរហូតដល់ពាក្យខណ្ឌពាក្យមានក្នុង NP របស់យើងឲ្យអស់ទាំងអស់គ្នាណាអរគុណច្រើនចំពោះការតាមដានរបស់អ្នកតោកនេះហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅ Made in ក្រោយៗទៀតបាយបាយ